Marshall Tufton នេះគឺមានការឆ្លងច្រើនមែនតែនបាទនេះប្លុកនេះគឺគេឆ្លងដែរប្លុកខាងនេះក៏មានឆ្លងហើយយើងមកមើលខាងនេះក៏មានឆ្លងដែរបាទឆ្លងអឺនិយាយទៅឃើញស្នាមដោះច្រើនយើងមើលជាក់ស្ដែងទៅប្លុកសាកនេះក៏ឃើញនេះបតាតបតាតគ្រឿងប៉ុន្តែអាអាកន្លែងនេះគឺវាវាត្រូវ direct អញ្ចឹងស្រាប់ទេអាហ្នឹងមកអឺដោយសារគេវាស់ទៅឃើញ direct គេដកដកសាកអញ្ចឹងណាប៉ុន្តែកន្លែងហ្នឹងវាត្រូវ direct អញ្ចឹងអាកន្លែងសេសាកហ្នឹងអឺបាទនេះតនេះអីហ្នឹងគឺឆ្លងនេះចូលវាមានការឆ្លងអញ្ចឹងមកវាផ្ទុះឆេះ L នេះ L ដែលដកចេញដាក់សណ direct នេះណាបាទនឹងបើដាក់ L មកយើងបើកទៅដឹងថាផ្ទុះឆេះហើយប៉ុន្តែទៅពេលដាក់ direct ចេះវាលែងឆេះសណឡប៉ុនប៉ុណ្ណាណីហើយបាទអញ្ចឹងពេលខ្លះយើង direct អញ្ចឹងគឺគ្រោះថ្នាក់បាទវាធ្វើឲ្យខូចបាទផ្នែកផ្សេងផ្សេងទៀតកាន់តែធ្ងន់ធ្ងរបើវាមានតែវាហ្នឹងវាអាចឆេះឆេះតាអាគ្រឿងតូចតូចហ្នឹងអាផ្សេងទៀតវាអាចសុវត្ថិភាពអញ្ចឹងណាបាទដល់ពេល direct អញ្ចឹងដល់ពេលវាត្រូវដាច់វាអត់ដាច់វាវានៅតែមានភ្លើងចូលទៅលើសបាទវាធ្វើឲ្យប្រព័ន្ធផ្សេងផ្សេងទៀតកាន់តែមានបញ្ហាធ្ងន់ធ្ងរអឺពួកនេះជាពេលជួសជុលគឺជួសជុលកន្លែងផ្នែក hardware ផ្សេងហើយត្រូវត្រូវតែធ្វើនៅ software ទៀតបានអាចដំណើរការបាន។